បាទជម្រាបសួរបងប្អូនអ្នកគ្នាបាទសូមស្វាគមន៍មកកាន់ការឲ្យលេតម្រុយនៅក្នុងថ្ងៃទីបាទ25ខែ3ឆ្នាំ2026ទាំងអស់គ្នាបាទហើយសម្រាប់បងប្អូនយើងណាខ្លះដែលបានលេលេតម្រុយមានម្សិលមិញថ្ងៃទី24គឺដឹងណាបាទជាមួយលេតម្រុយរបស់យើងបាទបានចូលលេខណាខ្លះបាទឬក៏មិនបានចូលលេខណាខ្លះអញ្ចឹងសម្រាប់បងប្អូនដែលមកថ្មីថ្មីដែលបានរងចាំលេតម្រុយរបស់មីនបាទឥឡូវយើងបានវិលត្រឡប់ជួបគ្នាបាទម្ដងទៀតហើយបាទអញ្ចឹងកុំភ្លេចបាទអ្នកដែលមើលក្នុងវីដេអូរបស់មីនបាទចុចមេដៃចុច like ទាំងអស់គ្នាបានច្រើនច្រើនផងបាទតោះឥឡូវយើងឃើញថាជាមួយលេខរបស់យើងមកសមមិញបាទពុកម៉ែពីណាខ្លះដែលបានលេងគឺដឹងហើយបាទគឺយើងដូចជាមើលលេខក្នុង7និងក្នុង30បាទ3លេខគឺយើងលេខ3 49 9 27 2លេខគឺយើងលេខ76 92 64និង36តោះឥឡូវចង់ដឹងតលេខរបស់យើងបានចូលលេខណាខ្លះឬក៏មិនបានចូលលេខណាខ្លះយើងជឿទៅដល់ម៉ោង4និងម៉ោង6ទាំងអស់គ្នាឥឡូវយើងទៅមើលម៉ោង4សិនណាអញ្ចឹងបងវាដល់ម៉ោងថ្មីថ្មីរងចាំដល់មានទៀងទាត់សិនទៅបាទចាំមានដាក់លេខតម្រុយជូនតោះឥឡូវយើងទៅមើលទាំងអស់គ្នាអឺយើងឃើញថាម៉ោង4នេះបាទថ្ងៃទី24របស់យើងនេះគឺយើងបានចូលជាមួយនឹងអូសថងសាបាន2ប៉ុស្តិ៍បាទដោយសារតែលេខតម្រុយរបស់មានលេខនេះគឺមានលេខ36តែវាចេញ35 30គត់បាទអញ្ចឹងបាទជាមួយលេខអូសរបស់យើងគឺយើងចូលបានអូសថងសានិងខ្ទង់អូខ្ទង់32ប៉ុស្តិ៍បាទប៉ុស្តិ៍ B និងប៉ុស្តិ៍ D បាទហើយជាមួយនឹងលេខផ្សេងទៀតយើងអាចមកបានបាទហើយដូចជាមានលេខ349បាទវាចេញ389កុនអីចឹងទៅបាទគឺ C មកតិចបន្តិចទេបាទឥឡូវយើងទៅមើលនៅម៉ោង6ទាំងអស់គ្នាតោះចាំមកយើងមកថ្មីថ្មីចាំទីសិនទៅវាសុំតកែទៀងទាត់មកផ្លែតសិនបាទនេះបងប្អូនបាទម៉ោង6នេះរៀងសែតតិចបាទទាំង2លេខទាំង3លេខណាបាទបងយើងអាចមើលបានបាទជាមួយនឹងលេខតម្រូវពេលលេខបកមីនគឺមានលេខ92វាត្រឡប់មក29បងប្អូនបាទលេខ76មក96បាទមើលហើយលេង36ដូចជាអត់មកទេបងប្អូនបាទបានមកទេបាទអញ្ចឹងពីរលេខរបស់យើងគឺត្រឡប់បងប្អូនមកឲ្យជាមួយនឹង3លេខគឺកាន់តែសែតទៀតបាទគឺមានលេខ349បាទវាចេញ346ដើមដងបងប្អូនបាទហើយលេខ927វាចេញ928បងប្អូនអើយបាទគឺស៊ីមកក្របមកក្របបាទបាទគឺសែតមែនតើបងបាទគឺលេខមកយើងម៉ោង6នេះដូចជាមិនបានចូលអីទេបាទគឺយើងបានចូលតែម៉ោង4បាទម៉ោង6យើងបានតែក្បែរក្បែរបាទអញ្ចឹងបើយើងបានមើលគឺដឹងហើយបាទតោះឥឡូវមានសុំការបិទលេខតម្រុយបាទថ្ងៃចាស់តែប៉ុណ្្នឹងសិនហើយមានធ្វើការដាក់លេខតម្រុយជូនបងប្អូនយើងថ្ងៃថ្មីបាទអញ្ចឹងសម្រាប់បងប្អូនយើងដែលមើលវីដេអូរបស់មីនបាទកុំភ្លេចធ្វើការជួយចុចឲ្យជាមួយនឹងមេដៃទាំងអស់គ្នាឲ្យបានច្រើនច្រើនផងបាទដើម្បីឲ្យមានមានកម្លាំងចិត្តដាក់លេខតម្រុយជូនបងប្អូនយើងលេងរាល់ថ្ងៃណាបាទ free free ទេបងប្អូនបាទលេខតម្រុយរបស់មីនបើសិនជាបងប្អូនយើងស្រឡាញ់បងប្អូនយើងអាចយកទៅលេងបានបាទតែបងយើងអត់ស្រឡាញ់ទេគឺអាចទុកនៅហ្នឹងហើយបងប្អូនតោះហើយស្រាប់លេខអូរបស់យើងថ្ងៃទី25ខែ3របស់យើងគឺយើងមានខ្ទង់20និងខ្ទង់8បាទអញ្ចឹងស្រាប់បងប្អូនដែលនិយមលេងជាមួយលេខអូអាចយកបានម៉ោង4ម៉ោង6ឆ្នាំយូរហ្នឹងណាបាទតោះលេងទៅមើលលេខធំលេខធំយើងគឺលេខ349ទៀតហើយបាទក៏ដូចជា761បាទ349និង761បាទអញ្ចឹងបើសិនជាបងប្អូនយើងស្រឡាញ់ណាបាទអាចយកទៅសងសំណាងយកលៀបយកហេងបានបាទអត់មានមានតែពាក្យតែជូនពោទេបាទចូលឬមិនចូលបាទថ្ងៃស្អែកយើងពីមតគឺយើងដឹងហើយបងប្អូនតោះឥឡូវកុំឲ្យខាតពេលវេលាបងប្អូនយើងយូរបាទយើងទៅយកជាមួយលេខតូចអឺស្រាប់លេខតូចរបស់យើងថ្ងៃនេះគឺយើងមានខ្ទង់អឺខ្ទង់ទេលេខតូចមានខ្ទង់ទេបាទលេខតូចអញ្ចឹងគឺយើងលេខ29 36 74បាទហ្នឹង81បងប្អូនបាទតោះឥឡូវមានសម្រាប់ការកែទីសិនបងប្អូនកុំឲ្យបងយើងពិបាកមើលតោះអ្នកចូលមើលបាទនៅក្នុងអឺវីដេអូរបស់មីនបាទកុំភ្លេចទៅការជួយចុចឲ្យជាមួយនឹងមេដៃទាំងអស់គ្នាបានច្រើនច្រើនបងប្អូនបាទដើម្បីឲ្យមីនមានកម្លាំងចិត្តដាក់លេខតម្រុយជូនពុកម៉ែរបស់យើងតទៀតណាបាទតោះឥឡូវមានសុនការបើកលេខតូចមិញលេខតូចមិញមានច្រឡំលុបអានេះតើឥឡូវមានបើកជូនវិញបងប្អូននេះលេខតូចយើងបាទពីរលេខ3លេខគឺមកអស់ហើយណាបាទអញ្ចឹងបងប្អូនយើងដែលពេញចិត្តในការឲ្យលេខតម្រុយរបស់មីនកុំភ្លេចទៅការជួយចុចឲ្យមេដៃក៏ដូចជា Subscribe បាទសញ្ញារូបកណ្ដឹងក្នុងវីដេអូរបស់មីនឲ្យបានច្រើនច្រើនផងបាទហើយស្រាប់ការឲ្យលេខតម្រុយរបស់មីនថ្ងៃនេះបាទគឺមានតែប៉ុណ្្នឹងដែរទេបាទមានសុំជូនពរបងប្អូនយើងបានហេងហេងបាទបានត្រូវត្រូវសំណាងល្អទាំងអស់គ្នាបាទហើយយើងនឹងវិលត្រឡប់ជួបគ្នាបាទនៅក្នុងវីដេអូក្រោយទៀតបាទ។